Hello សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពី demo អំពី Oracle Database User Profile នៅមេរៀនមុនយើងបានរៀនពី theory ពីទ្រឹស្ដីរបស់ User Profile ហើយគឺយើង assign user គេហៅ profile ទៅឲ្យ user គឺដើម្បីយើងកំណត់ដូចជាការ login fail របស់ user ឧទាហរណ៍ថាយើងចង់ឲ្យ user ហ្នឹងបើសិនជាគាត់ login ខុសពី3ដងគាត់ account គាត់ត្រូវ log យើង set parameter ក្នុង user profile នេះមានដូចជាឧទាហរណ៍ជា fail login attempt អញ្ចឹង3ដងត្រូវ log មាន password lifetime password reuse time reuse max password verify function password lock time face file get time ជាដើមហ្នឹងយើងដាក់ parameter ទាំងអស់នេះទៅក្នុង profile តោះមកយើងនឹង assign profile ហ្នឹងទៅឲ្យ user អូខេនៅបន្ទាប់នេះខ្ញុំនឹង select មើលជាធម្មតាពេលយើង create database មកវាមាន default user profile មួយរួចជាស្រេចមកហើយដើម្បីឆែក user default user profile ខ្ញុំ select sky from DBA profile នេះគឺជា default profile default profile យើងឃើញអស់នេះគឺន័យថានេះគឺ unlimited ហើយ DCA ក៏ unlimited ដែរ passwordពេល login attempt default វា10ដងយើងវាយ password ខុស10ដងមក account យើង lock password lifetime password grace time អីចឹងទៅនេះជា default profile របស់ database ខ្ញុំឆែកមើល user កាលពីមេរៀនមុនដូចជាខ្ញុំចាំបានថាខ្ញុំបាន create user មួយឈ្មោះថានេះ user សុកនេះ user ឈ្មោះសុកនេះឥឡូវហ្នឹងខ្ញុំឃើញថា user សុកហ្នឹង profile របស់គាត់គឺគាត់ប្រើ default tables មើលសិនមាន profile default នេះ profile default profile user សុកដែលយើងបង្កើតពីមុនហ្នឹងគឺវា auto ទៅចាប់ default profile ឥឡូវនេះគោលបំណងខ្ញុំគឺខ្ញុំចង់បង្កើត profile មួយថ្មីតោះមកខ្ញុំ assign profile ថ្មីហ្នឹងទៅឲ្យ user សុកខ្ញុំ change ពី default profile ទៅ profile ថ្មីនេះខ្ញុំនឹង create profile ថ្មីឈ្មោះថា app user
profile ឥឡូវខ្ញុំមកបញ្យល់ parameter នីមួយៗថានេះគឺនិយាយពីថាពេល login item នេះគឺចំនួនដែល maximum ដែល user គាត់អាចវាយ password ខុសនេះខ្ញុំដាក់3ដងទៅពេលគាត់វាយខុស3ដង account គាត់នឹង auto lock password lifetime នេះ password lifetime មើល document របស់គាត់ password lifetime គឺយើងជាចំនួនថ្ងៃដែល password ប្រើគេថា user នឹងគាត់ប្រើ password ហ្នឹងគឺចំនួន60ថ្ងៃបន្ទាប់ពី60ថ្ងៃគាត់ត្រូវតែ change password ចំពោះ password reuse time យើងមើល password reuse time and reuse smart យើងមកមើលទៅថា password reuse time ហ្នឹងគឺជាចំនួនថ្ងៃមុននឹង password ត្រូវបានប្ដូរ password reuse time ហ្នឹងគឺជាចំនួនថ្ងៃដែល password មិនអាចប្ដូរបានមានថា password នៅពេលយើង set អានេះ password reuse time ហ្នឹងមានថាតតែ60ថ្ងៃបានយើងអាចប្រើ password នឹងម្ដងទៀតបានចំពោះ password reuse smart គឺនេះ specify a number of password change required before the current password can be reused គឺជាចំនួននៃការ change password មុននឹង password ឥឡូវហ្នឹងអាចនឹងប្រើបាន password verify function នេះគឺជា function របស់ database មានស្រាប់វាមាន complexity ដូចជា password ត្រូវមានអក្សរតូចអក្សរធំមានលេខហើយតាម8 9ខ្ទង់10ខ្ទង់នេះចឹងទៅអានេះហៅ password verify function password lock time គឺចំនួនអានេះគឺចំនួន1ម៉ោងនៅពេលនេះវា lock 1ម៉ោងតបន្ទាប់1ម៉ោងក្រោយមកបានវា unlock មកវិញ password grace time password program គឺជាចំនួនថ្ងៃបន្ទាប់ពី grace period ហ្នឹង grace period begin during which a warning is issued and login is allowed default វាគឺ7ថ្ងៃអាហ្នឹងឥឡូវខ្ញុំមក run create profile ដោយសារក្នុងនេះអត់មានអានេះទេយើងអត់ប្រើហ្នឹងទេ profile created successful ឥឡូវខ្ញុំដូរ profile របស់ user shop មកប្រើ profile ថ្មីឈ្មោះ app user user shop profile app user shop author យើងមក select ម្ដងទៀត
profile គឺដូរទៅ add user វិញហើយឥឡូវយើងសាកមក login user សុកសាកមើល connect សុក password ខ្ញុំដាក់អ្វីខុសម្ដងខុសពីរដងខុស3ដងតែម្ដងទៀតនេះយើងឃើញយើងចេញ error នៅពេលដែលលើសពី3ដងដាក់ account is locked មើល error វាប្រាប់យើងឲ្យច្បាស់ថា account is locked the user has entered wrong password consistently for maximum number of times specified by user profile គឺដោយសារ affiliate item នេះវាឲ្យយើងឲ្យគាត់ថា DBA ដើម្បី unlock វិញនេះហើយដើម្បី lock បានតើតែសុកនោះគាត់ទៅតាក់ទងមួយ DBA ឲ្យគេ unlock user គាត់មកវិញនេះហើយយើងឥឡូវខ្ញុំជា DBA ខ្ញុំទៅ lock ខ្ញុំទៅ unlock សុកវិញខ្ញុំទៅ user សុក user នោះដាក់ user សុកនៅណាសុក edit user គេដាក់ account lock ខ្ញុំមកដកនេះចេញខ្ញុំ apply user alter អូខេខ្ញុំ close ឥឡូវខ្ញុំមក connect ដងទៀតដងនេះខ្ញុំវាយឲ្យ password ត្រូវដងវិញនេះឃើញថាខ្ញុំ log in បានហើយបន្ទាប់ពី DBA unlock សុកមកវិញខ្ញុំវាយ password ត្រូវទៅយើង log in បានអូខេចំពោះថ្ងៃនេះ hand on អំពី protocol user profile សូមចប់ប៉ុណ្ណេះសូមអរគុណ